សម័យអង្គរជាសម័យដ៏រុងរឿងបំផុតនៃប្រវត្តិសាស្ត្រខ្មែរប្រជានរាស្ត្ររស់នៅបានសុខដំរមនាព្រះមហាក្សត្រគ្រប់ព្រះអង្គជាពិសេសព្រះបាទជ័យវរ្ម័នទី7ព្រះអង្គមានប្រាជ្ញាញាណដ៏ឧត្តុង្គឧត្តមគ្រប់ផ្នែករួមទាំងស្ថាបត្យកម្មសំណង់ប្រាសាទនានាជាច្រើនទឹកតាំងស្នាដៃដ៏ល្អប្រណិតទាំងនេះបានបន្សល់ទុកឲ្យយើងគ្រប់រូបគួរជាទីមោទនៈក្រៃលែងក្រុមពុនលឺខែលឺដែនដីសវណ្ណភូមិរួយ